បច្ចេកវិទ្យា Update Today សូមស្វាគមន៍វិជ្ជាមណ្ឌលនៃទេសាបំពាក់បេដុងសិប្បនិម្មិតដែលដំណើរការពេញលេញដំបូងបង្អស់នៅក្នុងពេលថ្មីថ្មីនេះក្រុមគ្រូពេទ្យផ្នែកវះកាត់នៃវិទ្យាស្ថានខាងជំងឺបេដុងនៅទេសាចាប់ដៃគូជាមួយនឹងក្រុមហ៊ុនផលិតឧបករណ៍វិទ្យាសាស្ត្រ Bivacor បានទទួលជោគជ័យនៅក្នុងការបង្កើតនូវបំពាក់បេដុងសិប្បនិម្មិតដំបូងបង្អស់នៅក្នុងលោកដែលអាចដំណើរការពេញលេញដោយបេដុងមនុស្សពិតៗប្រភពពីសារព័ត៌មានបច្ចេកវិទ្យា Unilad បានបន្តថាបេដុងសិប្បនិម្មិតដែលជារបកកំហុញថ្មីនេះត្រូវបានវះកាត់បញ្ចូលនៅក្នុងខ្លួនបរិសុទ្ធចំណាស់ម្នាក់វ័យ57ឆ្នាំកាលពីខែមុនគណៈដែលគាត់កំពុងតែមានជំងឺគាំងបេះដូងដំណាក់កាលចុងក្រោយនោះឧបករណ៍ថ្មីនេះត្រូវបានបង្កើតឡើងដើម្បីដើរតួនាទីជំនួសបេះដូងពិតរបស់មនុស្សនៅពេលបេះដូងពិតលែងអាចដំណើរការប្រក្រតីនៅក្នុងការសັບឈាមឲ្យរត់ចូលនៅក្នុងរាងកាយដូចធម្មតាបេះដូងសិប្បនិម្មិតនេះត្រូវបានផលិតឡើងពីសារធាតុដែកទីតញ្ញោមសុទ្ធដោយក្រុមហ៊ុន Bivacor ហៅថាបេដូងសិប្បនិម្មិតដែលដំណើរការពេញលេញបេដូងថ្មីនេះគឺអាចបំពាក់ឲ្យទាំងបុរសនិងស្ត្រីហើយវាអាចជួយដំណើរការមុខងារផ្សេងៗរបស់បេដូងបានគ្រប់គ្រាន់សូម្បីតែនៅពេលកំពុងហាត់ប្រាណក៏ដោយការសាក់លបងនេះគឺត្រូវបានអនុម័តដោយរដ្ឋបាលចំណីអាហារនិងឱសថអាមេរិកក៏ប៉ុន្តែគេកំពុងតែតាមដានបន្តទៀតគណៈដែលការធ្វើតេស្តនេះកំពុងតែស្ថិតនៅក្នុងដំណាក់កាលដំបូងតែប៉ុណ្ណោះសូមបញ្ជាក់ថានេះមិនមែនជាបេដូងសិប្បនិម្មិតដំបូងទេពីមុនមកក៏ធ្លាប់មានការប្រកាសពីការបំពាក់បេដូងសិប្បនិម្មិតដោយជោគជ័យផងដែរក៏ប៉ុន្តែបេដូងសិប្បនិម្មិតចំនួនមុនគឺមិនទាន់អាចដំណើរការពេញលេញនៅមានសពលភាពប្រើប្រាស់បានយូរដោយបេដូងថ្មីនេះទេក្រុមហ៊ុនហុងដាបានប្រកាសពីការកើនឡើងប្រាក់ចំណេញជាង3000លានដុល្លារអាមេរិកនៅក្នុងត្រីមាសបញ្ចប់នៅខែមិថុនាក្រុមហ៊ុនផលិតរថយន្តជប៉ុន Honda Motor នៅថ្ងៃពុធសប្តាហ៍នេះបានរាយការណ៍ពីការកើនឡើងនៃប្រាក់ចំណេញប្រតិបត្តិការរបស់ខ្លួនចំនួន 23% សម្រាប់ត្រីមាសដែលចាប់ផ្ដើមនៅខែមេសានិងបញ្ចប់នៅខែមិថុនាឆ្នាំ2024នេះខណៈកំណើននេះត្រូវបានជំរុញដោយប្រាក់យ៉េនធ្លាក់ចុះដោះដូរទៅនឹងអត្រាប្រាក់បរទេសរួមទាំងការកើនឡើងនៃចំនួនលក់រថយន្តកូនកាត់នៅក្នុងសហរដ្ឋអាមេរិកនិងទីផ្សារក្នុងស្រុកនេះបើយោងតាមការចេញផ្សាយដោយទីភ្នាក់ងារសារព័ត៌មាន Reuters នៅថ្ងៃទី7ខែសីហាឆ្នាំ2024ក្រុមហ៊ុន Honda គឺជាក្រុមហ៊ុនផលិតរថយន្តធំទី2របស់ប្រទេសជប៉ុនតាមរយៈការនាំចេញនាពេលថ្មីៗនេះបាននិយាយថាប្រាក់ចំណេញប្រតិបត្តិការប្រចាំត្រីមាសរបស់ខ្លួនកើនឡើងដល់ 3.3000 លានដុល្លារអាមេរិកនៅក្នុងអំឡុងខែមេសាដល់ខែមិថុនាច្រើនជាងបើធៀបទៅនឹងការប៉ាន់ប្រមាណជាមធ្យមចំនួន 3.2000 លានដុល្លារបន្ថែមលើពីនេះទៀតនោះក្រុមហ៊ុន Honda ក៏បានព្យាករណ៍ថាពេញមួយឆ្នាំ2024នេះប្រាក់ចំណេញរបស់ខ្លួននឹងកើនឡើងរហូតទៅដល់ 9.7000 លានដុល្លារអាមេរិកគណៈដែលទំហំប្រាក់ចំណេញនេះគឺមិនរាប់បញ្ចូលការលក់រថយន្តចំនួន 22,000 គ្រឿងនៅក្នុងទីផ្សារប្រទេសចិននោះទេគួរជម្រាបជូនផងដែរថាតាមការប្រកាសរបស់ក្រុមហ៊ុន Honda កាលពីសប្តាហ៍មុនការនាំចេញរថយន្តសកលរបស់ខ្លួនបានកើនឡើង 2% ដល់ 1.9 លានគ្រឿងក្នុងរយៈពេល6ខែដំបូងនៃឆ្នាំនេះដែលភាគច្រើនបានមកពីការកើនឡើង 9% នៃការលក់នៅក្នុងទីផ្សារកំពូលសហរដ្ឋអាមេរិកផ្ទុយទៅវិញក្រុមហ៊ុននេះក៏បានជួបប្រទះទៅនឹងការធ្លាក់ចុះយ៉ាងខ្លាំងក្នុងទីផ្សារប្រទេសចិនផងដែរដែលនឹងឈានដល់ការបាត់បង់ 23% មកនៅត្រឹមតែ 41,600 គ្រឿងគណៈក្រុមហ៊ុន Honda គ្រោងនឹងបាត់រោងចក្រក្នុងប្រទេសចិននិងបញ្ឈប់ការផលិតរថយន្តថែមទៀតផងចំពេលដែលមានការប្រកួតប្រជែងខ្លាំងពីម៉ាករថយន្តចិនថ្មីៗនោះក្រុមហ៊ុន Apple នៅតែជាកំពូលអ្នកលក់ Tablet ក្នុងត្រីមាសទី2ទូទាំងពិភពលោករបាយការណ៍ថ្មីពី IDC បានបង្ហាញថាការនាំចេញ Tablet ទូទាំងពិភពលោកក្នុងអំឡុងខែមេសាដល់ខែមិថុនាគឺបានកើនឡើងគួរឲ្យកត់សម្គាល់ជាមួយនឹងទំហំនាំចេញសរុបចំនួន 34.4 លានគ្រឿងពោលគឺកើនឡើងប្រមាណជា 22.1% បើប្រៀបធៀបទៅនឹងរយៈពេលដូចគ្នាកាលពីឆ្នាំមុន
កំណត់នេះបង្ហាញអំពីសន្ទុះបាឡើងវិញនៅក្នុងទីផ្សារ Tablet ជាសកលកណ្ដាលនេះវាបានជាប់គាំងចាប់តាំងពីជំងឺរាតត្បាត COVID-19 មកម្លេះនេះបើយោងតាមការចេញផ្សាយដោយសារព័ត៌មាន GSM Arena បើយោងតាមទិន្នន័យបានបង្ហាញថាក្រុមហ៊ុន Apple នាំមកគេលើទីផ្សារ Tablet ដែលបានចែកចាយ iPad ចំនួន 12.3 លានគ្រឿងតែម្នាក់ឯងនៅក្នុងអំឡុងពេលនេះដែលបានពង្រឹងចំណាយទីផ្សាររបស់ខ្លួនដល់ទៅ 35.8%ក្រៅពីនេះក្រុមហ៊ុន Samsung កាន់កាប់ចំណាយទីផ្សារ 6.9 លានគ្រឿង Lenovo កាន់កាប់ចំណាយទីផ្សារ 2.5 លានគ្រឿង Huawei កាន់កាប់ចំណាយទីផ្សារ 2.3 លានគ្រឿង Xiaomi កាន់កាប់ចំណាយទីផ្សារ 2 លានគ្រឿងនិងក្រុមហ៊ុនផ្សេងទៀតសរុបការនាំចេញគឺមានចំនួន 34.4 លានគ្រឿងគួរជម្រាបជូនផងដែរថាការលក់ខ្លាំងពីក្រុមហ៊ុន Apple គឺដោយសារតែការចេញលក់នៅម៉ូដថ្មីៗដែលជោគជ័យរួមទាំង iPad Air និង iPad Pro ទំហំ 11 អ៊ីញនិង 13 អ៊ីញរបស់ខ្លួនតែយ៉ាងណាក្រុមហ៊ុនចិនដូចជាក្រុមហ៊ុន Huawei និងក្រុមហ៊ុន Xiaomi នៅតែត្រូវបានគេមើលឃើញថាជាដៃគូប្រកួតប្រជែងដ៏ខ្លាំងរបស់ក្រុមហ៊ុន Apple មិនថាពេលនេះឬក៏អនាគតគណៈដែលត្រីមាសទី2ដែលបញ្ចប់នៅក្នុងខែមិថុនានេះក្រុមហ៊ុន Xiaomi សម្រេចបាននៅកំណើនខ្ពស់បំផុតពីមួយឆ្នាំទៅមួយឆ្នាំដល់ទៅ 94.7% ដែលជំរុញដោយការលក់ខ្លាំងនៅក្នុងទីផ្សារអឺរ៉ុបមួយចំនួនសូមអរគុណចំពោះការទស្សនាកម្មវិធីបច្ចេកវិទ្យា Update Today